បាទសួស្តីនៅក្នុងចំណុចនេះគឺយើងបន្តទៅពីលើកមុនគឺយើងមកមើលទៅលើលំហាត់វិញម្ដងបាទបើសិនជាយើងចង់សំយោគបាទបើយើងចង់សំយោគរូបមន្តមួយដោយយើងរូបមន្ត AB ខាងក្រោមនេះឯងបាទមួយជាសេតូនហើយមួយទៀតជាអាលីតបាទដោយប្រើ starting material មានន័យថាសារធាតុដែលយើងយកមកប្រើឬក៏ធាតុបង្កដែលយើងយកមកប្រើហ្នឹងមានកាបូនតិចជាងបាទតិចជាង6បាទយើងចំណុច compound A យើងដឹងថាកាបូនវា12ហើយបាទ compound B កាបូនវា8បាទអញ្ចឹងយើងត្រូវកាត់យើងត្រូវកាត់ដូច្នេះយើងសញ្ញាហ្នឹងគឺយើងកាត់មានថាពេលយើងកាត់អញ្ចឹងទៅយើងអាចបង្កើតសមាធិនេះបាទបងសែននេះយើងអាចទទួលបានយើងអាចទទួលបានអំពីបាទរាទីបគ្រានញាតមួយនេះអញ្ចឹងបាទយើងក៏ថែមរាទីបគ្រានថែមម៉ាញ៉េស្យូមប្រូមួននឹងមកយើងក៏បំលែងបាទនៅក្នុងប្រតិកម្មគឺយើងបំលែងវាទៅយើងអាចបំលែងបានបាទហើយនៅផ្នែកខាងនេះបាទផ្នែកខាងនេះយើងអាចទទួលបានអំពីអាលដេអ៊ីតអញ្ចឹងក៏បានដែរបាទពីព្រោះអានេះវាមាន commercial បាទមានន័យថាវាមានលក់បាទតំទីគឺយើងធ្វើប្រតិកម្មដោយប្រើរីអេជិននេះទៅយើងមានអេទីជាអង្គធាតុរំលាយនិងមាននៅក្នុងលក្ខណៈអាស៊ីតបាទយើងនឹងទទួលបានអាកុលថ្នាក់1បាទអសុំតោអាកុលថ្នាក់2ជាមួយនឹងអាកុលថ្នាក់2យើងអាចធ្វើអូស៊ីតកម្មបន្តទៅតាមរីអេជិនមួយនេះគឺក្រូមបាទជាមួយនឹងយើងអាចធ្វើអសិទ្ធកម្មវាទៅយើងនឹងទទួលបានសមាធិដែលយើងចង់បាននេះហើយបាទយើងទទួលបានអេទីសំតុកសេតូនយើងនឹងទទួលបានសេតូនដោយសារអាកុលនេះជាអាកុលថ្នាក់បាទថ្នាក់2បាទចំពោះសមាធិ B វិញបាទសមាធិ B គឺយើងមានដូចគ្នាយើងមានកាបូន8លើសបាទដូច្នេះយើងកាត់ពាក់កណ្ដាលកន្លែងនេះទៅយើងនឹងទទួលអានកាបូននេះ2បាទកាបូន2វាស្រួលយើងស្រួលរោបាទវាងាយស្រួលហើយជាមួយនឹងសមាធិនៅខាងនេះគឺកាបូនដូចគ្នាដែរដោយសារនៅខាងនេះជាអាលីតអញ្ចឹងយើងអាចទាញបានថានៅខាងឆ្វេងយើងអាចទទួលបានអំពីយើងអាចធ្វើវាឲ្យទៅជាន ិមិត្តយើងបំលែងវាទៅជារីអាទីបគ្រីនញ៉ាតបានដោយយើងបន្ថែមម៉ាញ៉េស្យូមជាមួយនឹងប្រូមកបាទយើងទៅយើងវានឹងខ្លាយទៅជារីអាទីបគ្រីនញ៉ាតហើយមានថាវាមាន commercial បាទចំពោះរីអាទីបគ្រីនញ៉ាតគឺវាមាន commercial ហើយយើងបោកបាទយើងធ្វើប្រតិកម្មបោកកាបូន2ទៅលើរីអាទីបគ្រីនញ៉ាតទៀតទៅបាទអូខេអញ្ចឹងយើងមកមើលចំឡាយបាទចំឡាយ A វាមាន2របៀបយើងអាចបំលែងបងសែននេះទៅជារាទីគ្រីញ៉ាក៏បានឬក៏មួយទៀតយើងអាចបាទយើងអាចប្រើបងសែននេះតែម្ដងបាទយើងប្រើបងសែនហើយប្រតិកម្មជួសទៅលើបងសែនតាមប្រតិកម្មមួយឈ្មោះថាប្រតិកម្ម free del graph គឺយើងជួសបង្គំអាស៊ីលនេះបាទបង្គំអាស៊ីលនេះទៅកាន់បាទទៅលើវងរបស់បងសែនរបស់ aromatic បាទអញ្ចឹងវាមានរីអេជិនវាមានអាលុយមីញ៉ូមក្លរូរបាទអានេះជាកាតាលីករហើយនឹងអាស៊ីលក្លរូរបាទអូខេអានេះរបៀបទី2បាទរបៀបទី2នៅក្នុងរបៀបទី1គឺយើងប្រើរ៉ាទីគីញ៉ាជាមួយនឹងអាលដេអ៊ីតបាទបំលែងវាទៅអាកុលសិនអាកុលនឹងវាអ៊ីនធឺមីឌីតយើងអាចដកចេញបានទេគាត់នឹងយើង
ដឹងថាវាកើតអកលហើយយើងមកយើងបន្ថែមសមាធិនឹងសមាធិនេះបាទរយៈទីនេះដើម្បីបងធ្វើអុកស៊ីតកម្មវាឲ្យទៅជាសេតូនហើយនៅខាងនេះទៀតគឺយើងគ្រាន់តែប្រតិកម្មបោកចូលទៅមានថាប្រតិកម្មជួសជួសទៅលើវងបងសែនទៅយើងនឹងទទួលបានអេទីតែសេតូនតែម្ដងចំពោះទី2បាទចំពោះទី2វិញគឺដូចយើងកាត់មកអញ្ចឹងយើងកាត់កន្លែងនេះយើងកាត់កន្លែងនេះហើយយើងបន្ថែមវាទៅជារយៈទីព្រញ្ញាតបាទយើងនឹងអាចទទួលបានសមាធិនឹងពីរយៈទីព្រញ្ញាតដោយមានរូបនឹងស្រេចដូច្នេះហើយយើងអាចប្រើយើងមានផ្លូវ2ដែរផ្លូវទី1គឺយើងបោកបន្ថែមកាបូន2ដោយយើងបោកទៅលើបង្គំវងអេទីបាទពេលយើងបោកទៅលើវងអេទីទៅយើងនឹងទទួលបានអកលធ្នាក់បាទអកលធ្នាក់1បាទគោលបំណងគឺយើងចង់បានអកលធ្នាក់1គណៈយើងបានអកលធ្នាក់1ហើយយើងអាចធ្វើអូស៊ីតកម្មវាដោយប្រើរយៈទី PCC ហ្នឹងទៅយើងនឹងទទួលបានម៉ូលេគុលយើងចង់បានហើយគឺអាលីអ៊ីតឬក៏តាមផ្លូវទី2តាមផ្លូវទី2គឺយើងមានយើងបោកបាទយើងបោករយៈទីកញ្ញានឹងជាមួយនឹងកាបូន2បាទដែលកាបូននេះជាកាបូនអាលស៊ីនបាទកាបូនសម្ព័ន្ធ3ជាន់ដូច្នេះពេលយើងនឹងទទួលបានប្រតិកម្មនេះយើងនឹងទទួលបានខ្សែកាបូនវែងជាងមុនប៉ុន្តែមានជាប់វងមានថាមានជាប់វងជាប់អង្គមេទីអាលស៊ីនមួយទៀតបាទជាប់អង្គមេទីអាលស៊ីនកណ្ណាយើងមានអាលស៊ីនយើងអាចបំលែងអាលស៊ីននឹងឲ្យទៅជាបាទឲ្យទៅជាអាលីអ៊ីតតាមរូបមន្តបាទតាមរូបមន្តតាមរូបមន្តដែលយើងប្រើរយៈទីបនេះបាទរយៈទីបនឹងគឺវាជាប្រតិកម្មមួយយើងហៅឈ្មោះថាប្រតិកម្មអង entire mechanical មានថាប្រតិកម្មច្រាស់នឹង mechanical គឺមានន័យថាវានឹងអុកហៃដ្រូស៊ីលនឹងបាទ OH នឹង OH នឹងជួសទៅលើបាទទៅលើកាបូនចុងបាទកាបូនខាងចុងឬក៏ terminal carbon នឹងបាទជាជាងជួសទៅលើបាទជួសទៅលើកាបូននេះកាបូន stable carbon នៅបន្ទាប់នឹងបាទបើសិនជា mechanical គឺ OH គឺជួសបាទ OH ឬក៏ bromo នឹងគឺជួសទៅលើបាទកាបូនបន្ទាប់នេះកាបូនបន្ទាប់នេះបាទអត់មានកាបូនចុងខ្សែទេឬក៏យើងហៅថាកាបូនដែលមានក្រុមជួសច្រើនក្រុមជួសច្រើនជាងដែលយើងមិនរាប់លើអ៊ីដ្រូសែនណាបាទអូខេអានេះជារូបមន្តមួយដើម្បីរបៀបដែលយើងកណៃយើងដឹងថារយៈទីណាប្រើទៅទទួលបានផលិតផលអីវានឹងធ្វើឲ្យយើងរោផាតវេមានថារោផ្លូវក្នុងការសំយោគសមាធិមួយតាមផ្លូវផ្សេងផ្សេងបាទអាស្រ័យទៅលើmaterial ដែលយើងមានអាស្រ័យទៅលើសារធាតុគីមីដែលយើងមាននិងអាស្រ័យទៅលើ condition នេះថាលក្ខខណ្ឌដែលប្រតិកម្មមួយនឹងត្រូវការបាទថាយើងនៅក្នុង lab យើងអាចធ្វើបានឬក៏អត់អញ្ចឹងបាទអូខេអញ្ចឹងវីដេអូនេះខ្លីទេបាទអញ្ចឹងសូមបញ្ចប់ទំនេះយើងចាំបន្ត